ដោយឡែកហេតុដូចម្តេចបានជាសមរភូមិដែលទឹកដីដែលរុស្ស៊ីបាត់បង់ឥឡូវហ្នឹងវាអត់វាកងទ័ពអ៊ុយក្រែនចូលទៅងាយម្ល៉េះវាងាយចឹងឥឡូវហ្នឹងសួរថាចុះហេតុដូចម្តេចបានជារុស្ស៊ីអត់មានកងទ័ពមានកងអីដើម្បីនឹងមកការពារតំបន់ហ្នឹងអីហ្នឹងឬក៏ដេញអ៊ុយក្រែនត្រឡប់ទៅវិញឡាយជាប់ដៃទាំងអស់ចឹងគេអាចសន្និដ្ឋានបានថាកងទ័ពរុស្ស៊ីដែលមានបច្ចេកទេសក៏ដូចជាប្រយុទ្ធបានខ្លាំងហ្នឹងគឺមានអត់ច្រើនប្រមាណទេដូច្នេះអ្វីដែលអ្នកវិភាគមួយចំនួនបានលើកឡើងថាកងទ័ពរុស្ស៊ីលោកពូទីនបានប្រើកងទ័ពពិសេសរបស់គេហ្នឹងមកវាយអ៊ុយក្រែនហ្នឹងតាំងពីថ្ងៃដំបូងគឺថ្ងៃដែលចូលឈ្លានពានអ៊ុយក្រែនរយៈពេល3ខែទៅ4ខែកន្លះឆ្នាំហ្នឹងសឹងអស់ហើយពួកស្លាប់សឹងអស់វាជារឿងធម្មតាទេទៀតគេត្រូវយកអាកងទ័ពស្រួចហ្នឹងប៉កែហ្នឹងឲ្យដើម្បីវាយទៅគឺឲ្យយកឲ្យបានមកជោគជ័យហ្មងអញ្ចឹងកងទ័ពហ្នឹងមកទៅវាប្រឈមបាយទឹកដាក់គ្នាទៀតវាទៅទឹកសងសងខាងអញ្ចឹងកងទ័ពពិសេសរបស់គេហ្នឹងប៉កែហ្នឹងស្លាប់អស់ច្រើនបាត់បង់អស់ច្រើនទើបលោកពូទីនប្រមូលកម្លាំងទៀតប្រមូលកងទ័ពទៀតប្រិមត្តចាំបាននេះ3ដងនេះទៀតណាម្ដង300,000ជិត100,000បាត់តណាអស់ហើយកងទ័ពហ្នឹងហ្វឹកហាត់2ខែ3ខែមកធ្វើសង្គ្រាមអូហូប្រិមត្តហើយវាមិនដូចទាហានគេរាប់ឆ្នាំទេទៀតកាលពីសប្ដាហ៍មុនយើងលើកឡើងតកតងទៅនឹងការសម្រុកចូលរបស់វាយលុកចូលរបស់ខាងអ៊ុយក្រែនចូលទៅក្នុងទឹកដីរុស្ស៊ីដែលមានទាហានដល់ប្រមាណ1000អ្នកឯណោះឥឡូវយើងអាប់ដេតរឿងនេះបន្តទៀតលោកនាយកឃើញថាឥឡូវនេះខាងអ៊ុយក្រែនហ្នឹងកាន់កាប់ទៅលើទឹកដីរុស្ស៊ីនោះបានប្រហែល500គីឡូម៉ែត្រក្រឡាហើយតើការវាយសម្រុកនេះនៅតែបន្តទៅមុខទៀតឬក៏យ៉ាងម៉េចដែរលោកនាយកចា៎បាទសូមគោរពជំរាបសួរប្រិមិត្តដែលកំពុងតាមដានទស្សនកម្មវិធីថ្មីថ្មីព្រឹកនេះរបស់ស្ថានីយ៍ទូរទស្សន៍ PNN បាទឃើញមុខខ្ញុំបាទគឺអ៊ុយក្រែនហ្នឹងហ្មងក្នុងរឿងអ៊ុយក្រែនឥឡូវនឹកឆ្ងល់ថាហេតុអីបានជាអ៊ុយក្រែននឹងវាចូលទៅដល់រុស្ស៊ីហ្នឹងដីរុស្ស៊ីនឹងងាយម្ល៉េះកាលពីថ្ងៃពុធតែខ្ញុំបាទយកព័ត៌មាននេះយកមកជម្រាបជូនដូចជាកម្មវិធីយើងហ្នឹងហើយមុនគេនិយាយរឿងអ៊ុយក្រែនវាយចូលដីរុស្ស៊ីភ្ញាក់មកដូចមិនគួរជឿទៀតមិនគួរជឿភ្ញាក់ឡើងមកព័ត៌មានហាវាមិនអញ្ចឹងនិយាយអានេះកាត់តហើយដល់ស្ដាប់ទៅទេមែនមកគេតើចូលធ្លាយទៅដល់ជាង10គីឡូថ្ងៃហ្នឹងជាង10គីឡូចូលទៅដីរុស្ស៊ីដែលលោកពូទីនមីងមាំងអត់ដឹងអីសោះតែកាលនោះយើងគិតថានេះក្បួនកងវល់របស់រុស្ស៊ីទៀតយើងគិតថាប្រហែលជាលោកពូទីនគាត់ប្រឆោតអត់នឹងចូលទៅហើយគឺគ្មានទេតែ2ថ្ងៃហ្នឹងយ៉ាងយូរហ្នឹងពូទីនដាក់វិញរត់កប៉ាងជើងឡើយពាកដល់កប៉ាងជើងនោះខ្ញុំបាទហើយជាអ្នកនិយាយមុនគេមិនអញ្ចឹងទេណាអ៊ុយក្រែនរត់កប៉ាងជើងមកវិញឬក៏ងាប់ចោលឆ្អឹងនៅដីរុស្ស៊ីហ្នឹងហើយវាគ្មានទៅនៅអីបានយូរទេឥឡូវមករត់ដល់ថ្ងៃនេះថ្ងៃច័ន្ទនេះទេណាកាលពីសប្តាហ៍មុនកងទ័ពរបស់អ៊ុយក្រែនទ័ពស្រួចរបស់អ៊ុយក្រែនកងពលទ័ពអាកាសទេណាទេណាទ័ពអាកាសកងពលលេខ80ដែលជាកងទ័ពស្រួចទី1របស់រុស្ស៊ីបានប្រមូលកម្លាំងជិត 1000 នាក់កាលនោះជិត 1,000 នាក់ដើម្បីចូលវាយលុកទៅក្នុងតំបន់គួរគ្រឹករបស់រុស្ស៊ីក្នុងនោះតំបន់គ្រឹកនេះគឺនៅឆ្ងាយពីព្រំដែនរបស់រុស្ស៊ីទីក្រុងគេណាទីណាបាទទីក្រុងគេហ្នឹងប្រហែលជា50គីឡូម៉ែត្រទៀត50ទៅ60គីឡូម៉ែត្រទីទៀតខ្ញុំបាទនឹងបង្ហាញផែនទីទីណាបាទបង្ហាញតិចចាំបីតិចទៀតអីដល់ម៉ោងហើយនេះគ្រឹកនេះទៀតនេះជាព្រំដែនរបស់អ៊ុយក្រែនរុស្ស៊ីឡើងទៅលើនេះបេឡារុសទីណាបេឡារុសរុស្ស៊ីបេឡារុសអ៊ុយក្រែនឡើយនេះមុំ3នេះឡើយនេះបាទអញ្ចឹងការដែលអ៊ុយក្រែនវាយសម្រុកចូលទៅដល់គៀកនេះបាទមិនទាន់ដល់ទីក្រុងធំទេក៏តែនៅតំបន់ហ្នឹងធ្វើឲ្យច្បាស់គូដើម្បីនឹងឲ្យដឹងថាតើអ៊ុយក្រែនមើលផែនទីមើលផែនទីរបស់គេកុំឲ្យថាយីអាតានេះចេះតែគូតាមនឹកឃើញហ្មងមែនទេទៀតមើលក្រុមការងារអាចបង្ហាញរូបភាពនេះបន្តិចបាទនេះរូបផែនទីដែលអ៊ុយក្រែនវាយចូលបានវាយចូលបានទឹកដីរបស់រុស្ស៊ីនេះទេណាបាទជាបាទនឹងមើលនៅក្នុងរូបភាពនេះហើយខ្ញុំបាទគូបញ្យលប្រិមិត្តទេណានេះទីក្រុងគៀវកាគៀវបេការ៉ុតនេះវាជិតគ្នាទេតែនៅនេះក៏គេជិតដែរបើនិយាយពីព្រំដែននេះទៀតណាពីស៊ូមីមកនេះមកគឿកនេះបាទប្រហែលជា70គីឡូអានេះប្រហែលជាពីព្រំដែនមកនេះប្រហែលជា50គីឡូឬថា30គីឡូផងទៀត30គីឡូទៀតបេការ៉ុតហើយបេការ៉ុតនេះឆ្លោះគ្នាទៅញយទៀតឆ្លោះគ្នាទៅញយទៀតនេះខ្ញុំបាទមើលផែនទីនេះណាទៀតណាបាទនៅក្នុងទូរស័ព្ទរបស់ខ្ញុំបាទនេះព្រោះគូកំឲ្យប្រិមិត្តថាចេះតែគូប្លែមបាទខ្លះនឹងថាខ្ញុំបាទនឹងប្រូអ៊ុយក្រែនអីផងលហើយខ្លាចខុសទៀតណាបាទនេះដំបូងមកអស់ទៀតណាបាទវាយចូលមុខព្រួញរបស់គេនេះណាបាទនេះតែប៉ុណ្្នឹងទេបាទប្រហែលប៉ុណ្្នឹងទេណាមុខព្រួញរបស់គេវាយចូលទៅនឹងដើម្បីរំដោះកាលនោះបាន5ភូមិដែលខ្ញុំបាទចាំបានទេណា5ភូមិនោះនេះខ្ញុំបាទដាក់នេះទងជាតិអ៊ុយក្រែនមកដល់នេះបាត់ហើយទេណាបាទមកដល់នេះហើយបាទនេះក៏អ៊ុយក្រែនដែរបាទមកដល់នេះហើយឥឡូវនេះអ្វីដែលសំខាន់គឺវាអត់ឈប់សោះហ្នឹងរុលទៅមុខរហូតនេះទេបាទរុលទៅមុខរហូតនេះពង្រីកមកបេការ៉ុតនេះទៀតនេះពង្រីកអាទៅមុខនឹងទៅមុខអាមកចំហៀងនឹងក៏មកចំហៀងដែរហើយអញ្ចឹងឥឡូវនេះដីរបស់អ៊ុយក្រែនរបស់រុស្ស៊ីដែលអ៊ុយក
្រែនយកបាននេះវាប្រមាណនេះទៀតវា400ជាងគីឡូម៉ែត្រកន្លះហើយដែលពីមុនហ្នឹងយកបានត្រឹមតែ300ជាងទេឥឡូវឡើង400ក៏តែពី300ជាងទៅ400ជាងហ្នឹងគឺតឹងបន្តិចទៀតតឹងបន្តិចអញ្ចឹងឥឡូវហ្នឹងសួរថាចុះហេតុដូចម្ដេចបានជារុស្ស៊ីអត់មានកងទ័ពមានកងអីដើម្បីនឹងមកការពារតំបន់ហ្នឹងអីហ្នឹងឬក៏ដេញអ៊ុយក្រែនត្រឡប់ទៅវិញឡាយជាប់ដៃទាំងអស់ជាប់ដៃទាំងអស់អញ្ចឹងគេអាចសន្និដ្ឋានបានថាកងទ័ពរុស្ស៊ីដែលមានបច្ចេកទេសក៏ដូចជាប្រយុទ្ធបានខ្លាំងហ្នឹងគឺមានអត់ច្រើនប្រមាណទេដូច្នេះអ្វីដែលអ្នកវិភាគមួយចំនួនបានលើកឡើងថាកងទ័ពរុស្ស៊ីលោកពូទីនបានប្រើកងទ័ពពិសេសរបស់គេហ្នឹងមកវាយអ៊ុយក្រែនហ្នឹងតាំងពីថ្ងៃដំបូងគឺថ្ងៃដែលចូលឈ្លានពានអ៊ុយក្រែនរយៈពេល3ខែទៅ4ខែកន្លះឆ្នាំហ្នឹងសឹងអស់ហើយពួកស្លាប់សឹងអស់វាជារឿងធម្មតាទេទៀតគេត្រូវយកអាកងទ័ពស្រួចហ្នឹងប៉កែហ្នឹងឲ្យដើម្បីវាយទៅគឺឲ្យយកឲ្យបានហ្មងជោគជ័យហ្មងអញ្ចឹងកងទ័ពហ្នឹងមកទៅវាប្រឈមបាយទឹកដាក់គ្នាទៀតវាទៅទឹកសងសងខាងអញ្ចឹងកងទ័ពពិសេសរបស់គេហ្នឹងប៉កែហ្នឹងស្លាប់អស់ច្រើនបាត់បង់អស់ច្រើនទៅលោកពូទីនប្រមូលកម្លាំងទៀតប្រមូលកងទ័ពទៀតប្រិមិត្តចាំបាននេះ3ដងនេះទៀតណាម្ដង300,000ជិត100,000បាត់តណាអស់ហើយកងទ័ពហ្នឹងហ្វឹកហាត់2ខែ3ខែមកធ្វើសង្គ្រាមអូហូប្រិមិត្តហើយវាមិនដូចទាហានគេរាប់ឆ្នាំទេទៀតអញ្ចឹងមានន័យថាកងទ័ពហ្នឹងនៅហៅថាអន់ណាស់មិនទាន់ប៉កែទេយកមកច្បាំងហើយហើយក៏មានការខូចខាតដោយឡែកហេតុដូចម្ដេចបានជាសមរភូមិដែលទឹកដីដែលរុស្ស៊ីបាត់បង់ឥឡូវហ្នឹងវាកងទ័ពអ៊ុយក្រែនចូលទៅងាយម្ល៉េះវាងាយការសន្ធានរបស់គេដោយសារទី1កងទ័ពដែលនៅការពារភូមិឃុំហ្នឹងវាមិនមែនជាកងទ័ពស្រួចមិនមែនជាកងទ័ពច្បាំងវាជាកងទ័ពរក្សាទឹកដីការពារភូមិឃុំអញ្ចឹងតែក្នុងនោះក៏មានរត់ក្រោះអីដែរយកបានរត់ក្រោះយកបានរត់ពីដែកអីដែរក៏ភ្លើងធំអីដែរវាធម្មតាទេតំបន់ដែលនៅជាដែនវាត្រូវតែមានកងទ័ពមានបទាយមានអីល្មមល្មមអញ្ចឹងដែរតែអ្វីដែលប្រជាជនអ៊ុយក្រែនប្រជាជនរុស្ស៊ីបានកត់សម្គាល់ឃើញហើយក៏ក្តៅក្រហាយខ្លាំងនោះគឺការជួយអន្តរាគមន៍របស់កងទ័ពខាងលើឬក៏រដ្ឋាភិបាលរបស់លោកពូទីនយឺតយ៉ាវអត់លឿនទេដូច្នេះពួកគាត់ប្រជាជនរុស្ស៊ីដែលនៅនឹងរាប់ពាន់អ្នកនោះក្តៅក្រហាយហើយខឹងសម្បាទៅលោកពូទីនថាគិតតែពីរឿងទៅឆ្លៀតពីប្រទេសគេប្រជាជនខ្លួនឯងនេះអត់គិតការពារនេះតែជាចំណុចមួយដែលធ្វើឲ្យលោកពូទីនបាក់មុខមែនទេពីទៀតប្រជាជនរុស្ស៊ីបានមើលឃើញថាអាវុធយុទ្ធភពកចាញ់អ៊ុយក្រែនគេមើលឃើញទៅហ៊ានអ៊ុយក្រែនអាវុធគេទំនើបថ្មីថ្មីដល់របស់រុស្ស៊ីវិញកាចេះកាចាស់នឹងក៏ជាចំណុចមួយដែលធ្វើឲ្យព័ត៌មាននឹងលេចធ្លាយចេញមកក្រៅមិនដឹងថាគេឃោសនាឬក៏យ៉ាងណាទេក៏តែហេតុផលវាអាចអញ្ចឹងដែរទៀតវាអាចអញ្ចឹងដែរពីព្រោះថារុស្ស៊ីធ្វើសង្គ្រាមមកចូល3ឆ្នាំហើយអាវុធដែលទំនើបថ្មីថ្មីនឹងក៏ទើបតែធ្វើបានទេអញ្ចឹងអត់សូវមានច្រើនបានទេហើយយកមកប្រើនៅអ៊ុយក្រែននេះវាខូចខាតអស់ច្រើនហើយអញ្ចឹងអាវុធដែលប្រើនៅសមរភូមិក្រោយលោកពូទីនជ្រើសរើសយកអាវុធចាស់យកទុកឲ្យប្រើចោះអាវុធទំនើបល្អៗថ្មីថ្មីយកមកសមរភូមិមកដូច្នេះនេះគឺជាហេតុផលហើយក៏ប្រជាជនរុស្ស៊ីបានមើលឃើញអញ្ចឹងហើយរូបភាពដែលបង្ហាញក៏ឃើញទៀតរថក្រោះពីជំនាន់សូវៀតសហភាពសូវៀតយកមកអាប់ដេតថ្មីរថក្រោះខ្លះនោះបំពាក់អាមីតរីយើអាឌូសេតនឹងសម្រាប់បាញ់យន្តហោះបំពាក់ថ្មីនេះទៀតនេះអាប្រើអាមីស៊ីលរ៉ុកកែតសម្រាប់បាញ់នឹងក៏បំពាក់ថ្មីដែរទៀតថាជាងយួនហ្មងទៀតណាបាទដូចខ្មែរយើងហៅជាងយួនចេះតែធ្វើចេះតែថែមចេះតែអីនេះគឺកងវរដែលត្រូវអ៊ុយក្រែនកំទេចអស់ជាង10រថយន្តហើយដែលរុស្ស៊ីរៀបចំគណៈកម្មការស៊ើបអង្កេតមួយដើម្បីចង់ដឹងថាតើអ្នកណាបញ្ជាហើយឲ្យមករបៀបហ្នឹងនេះគឺជាវិធីចាញ់មួយទៀតមកអត់ដល់ទេដោយសារអីដោយសារតែអ៊ុយក្រែនគេដឹងមុនអញ្ចឹងតាមព័ត៌មានដែលបានលើកឡើងពីខាងអ៊ុយក្រែនបាននិយាយថាក្រុមរបស់គេនឹងបានចូលជ្រៀតទៅដល់ទីក្នុងរបស់រុស្ស៊ីពីព្រោះយ៉ាងម៉េចពីព្រោះវាមានពួករុស្ស៊ីសេរីដែលតស៊ូប្រឆាំងជាមួយនឹងលោកពូទីនពួកនេះជួយអ៊ុយក្រែនពេញទំហឹងអញ្ចឹងពួកនេះជាជនជាតិរុស្ស៊ីតស៊ូប្រឆាំងជាមួយលោកពូទីនដូច្នេះគេជួយអ៊ុយក្រែន 100% ហើយគេដឹងអំពីភូមិសាស្ត្រនៅទីនោះគេស្គាល់ប្រជាជននៅទីនោះនឹងក៏ជាវិធីចាញ់មួយទៀតរបស់លោកពូទីនមកដល់ម៉ោងនេះហើយលោកពូទីនក៏នៅអត់ទាន់មានព័ត៌មានអីឬក៏រៀបចំកងទ័ពកងទ័ពអីដើម្បីនឹងមកអានេះតាមអ្វីដែលខាងសារព័ត៌មាននៅក្នុងប្រទេសរបស់រុស្ស៊ីដែលកំពុងតាមដាននឹងវាមានសារព័ត៌មានមួយចំនួននោះដូចជា Moscow Times អីហ្នឹងក៏ជាព័ត៌មានសារព័ត៌មានដែលសេរីផងដែរហើយក៏អាចឃើញព័ត៌មានអីគេចោះព័ត៌មានហ្នឹងឲ្យតែជាការពិតក្នុងនោះក៏គេវាតម្លៃថាកងទ័ពលោកពូទីនហាក់បីដូចជាយឺតយ៉ាវក្នុងការរៀបចំរំដោះទឹកដីរបស់ខ្លួនមកវិញនោះអញ្ចឹងទេការដែលលោកពូទីនរលេះក្បាច់មួយនេះឬក៏ធ្វើឲ្យភ្លាត់ស្នៀតមួយនេះបានធ្វើឲ្យមហាសេដ្ឋីរបស់រុស្ស៊ីនោះនាំគ្នារិះគន់ហើយសួរថាឮថាចង់ទៅវាយដល់អឺរ៉ុបចង់ទៅវាយប៉ូឡូញតែមិនប្រមាណម៉ោងទេតែឥឡូវនេះមិនទាន់វាយគេផងគេវាយខ្លួនឯងបាទហើយវាយដល់ប្រមាណថ្ងៃទៀតដោះមិនរួចដេញមិនចេញតែមានព័ត៌មានមួយចំនួនបាននិយាយដែរថាអាចស្ងាត់លោកពូទីននឹងរៀបចំកងពិសេសរបស់គេប្រមូលផ្ដុំហើយខ្ចប់យកពួកនឹងទាំងអស់តែម្ដងឥឡូវឡើង2000ជាងហើយកងទ័ពរបស់អ៊ុយក្រែនឡើង2000ជាងរួមជាមួយនឹងរុស្ស៊ីសេរីទៀតអញ្ចឹងវាធំ
ទៅធំទៅធំទៅតែក្នុងនោះកុំភ្លេចថាដឹងគេដឹងយើងមានន័យថាអ៊ុយក្រែនក៏ដឹងរុស្ស៊ីរុស្ស៊ីក៏ដឹងពីអ៊ុយក្រែនអញ្ចឹងវាមិនអាចថានឹងភ្លាត់ស្នៀតបានឬក៏ធ្វើឲ្យខូចខាតធំដុំបានទេសម្រាប់កងទ័ពអ៊ុយក្រែនអានេះការវិភាគនឹងវាតម្លៃមួយចំនួនទេពីព្រោះថាក្បួនកងវល់របស់រុស្ស៊ីដែលមកនឹងអ៊ុយក្រែនដឹងទាំងអស់ទាំងកំភ្លើងហាម៉ាស់ហើយម៉ាស់របស់អាមេរិកបាញ់ចំចំរថយន្តរបស់ទាហានរុស្ស៊ីនិងពួកស្កាត់វាយតាមផ្លូវដែលកាត់ជាកង់កង់និងក៏មានទៀតអានឹងពួកចលនាតស៊ូរុស្ស៊ីសេរីគេដឹងថាមកហើយកងវល់នឹងមកហើយនេះគឺជារបៀបបញ្ជូនកងទ័ពខុសទៅនឹងក្បួនខ្នាតដែលគេត្រូវប្រើនៅពេលដែលមានសង្គ្រាមដែលមានច្បាំងជាមួយគ្នាគេមិនអាចមកឲ្យឃើញអញ្ចឹងបានទេហើយមកកដាលថ្ងៃអញ្ចឹងទេហើយខ្មាំងគេមានគ្រប់កន្លែងទាំងអស់បណ្ដាញរបស់គេអញ្ចឹងតលប្រយ័ត្នប្រយែងក្នុងចំណុចហ្នឹងទើបមានរៀបចំជាគណៈកម្មការដើម្បីស៊ើបអង្កេតថាតើមេបញ្ជាការម្នាក់ហ្នឹងរុស្ស៊ីម្នាក់ហ្នឹងបញ្ជាយ៉ាងម៉េចឲ្យមកនឹងមានគោលបំណងដើម្បីសម្លាប់ពួកទាហានទាំងអស់ហ្នឹងឬក៏ជាដៃជើងរបស់អ៊ុយក្រែននឹងក៏ជាបញ្ហាទៀតសង្គ្រាមកើតឡើងជាង2ឆ្នាំហើយចូល3ឆ្នាំហើយសួរថាអ៊ុយក្រែនអាចបញ្ចូលគិញរបស់គេក្រុមសម្ងាត់របស់គេបង្កប់នៅក្នុងជួរកងទ័ពរបស់រុស្ស៊ីបានទេមិនមានលុយតែពូទីនទេសេលេស្គីក៏មានលុយដែរនេះកន្លែងនឹងមួយហើយទំនាស់ផ្ទៃក្នុងនៃកងទ័ពរបស់រុស្ស៊ីយើងក៏អត់ទាន់ភ្លេចទេយើងក៏អត់ទាន់ភ្លេចទេដល់ថ្នាក់ដែលថាអត់បញ្ជូនអាវុធឲ្យគ្នាដករដ្ឋមន្ត្រីក្រសួងការពារជាតិអីចឹងទៅបឈរជើងអ្នកនេះដកមេទ័ពនោះអីចឹងទៅវាមានរឿងនៅក្នុងផ្ទៃក្នុងរបស់កងទ័ពរុស្ស៊ីថាវាជាបញ្ហាចោតសម្រាប់លោកពូទីនក្នុងការបញ្ជាកងទ័ពទេពេលនេះវាក៏ជាបញ្ហាប៉ុន្តែ Gon ក្រសួងការពារជាតិរបស់អាមេរិកកំពុងតាមដានរឿងនេះហើយកំភ្លេចនៅទីណា CIA នៅពីក្រោយទៀតការងារនឹងនៅទីណា CIA នៅពីក្រោយទៀតចឹងដូច្នេះហានិភ័យសត្រូវរបស់លោកពូទីននឹងគឺនៅជំវិញខ្លួនសំបីតែគ្នាឯងនឹងឥឡូវនឹងក៏មានពាក្យសឹកខៀវខ្សឹបខៀវថាចុះវាធ្វើម៉េចវាវាដើរម៉េចវានឹងវាដឹកនាំម៉េចខ្លួននឹងនេះតែមន្ត្រីធំធំនិងមហាសេដ្ឋីរបស់រុស្ស៊ីគេមិនអាចថាក្បត់លោកពូទីនទេព្រោះអត់ហ៊ានទេហ៊ានតែក្បត់ភ្លាមបាត់ខ្លួនភ្លាមតែឡើយអញ្ចឹងគេខ្លាចតែគ្រាន់ថាគេអាចខ្សឹបខ្សៀវគ្នាឬក៏រិះគន់ខ្លះៗដើម្បីនឹងឲ្យគេធូរទ្រូងរបស់គេនៅក្នុងឋានៈដែលគេនៅប្រទេសដែលវាតាមតឹងរបៀបនេះអញ្ចឹងយើងរងចាំមើលនៅទីណាពីព្រោះការខូចខាតនេះខូចខាតច្រើនទៀតចូលទៅហើយប្រើ drone នៅក្នុងទឹកដីដែលរំដោះបាននោះនៅក្នុងទឹកដីរុស្ស៊ីនោះបញ្ជា drone ទៅដើម្បីនឹងទឹកកំទេចទីតាំងនេះរូបភាពយន្តហោះនេះហើយណានេះកងវ៉ដែលខូចខាតនឹងគឺ drone របស់អ៊ុយក្រែនហើយព័ត៌មានរបស់រុស្ស៊ីបានផ្សាយដែលថារំដោះបានមកវិញហើយក៏ប៉ុន្តែគេប្រៀបធៀបទៅកាលពីថ្ងៃថារំដោះបានថ្ងៃទី3ឥឡូវចូលថ្ងៃទី6ហើយនៅអត់ទាន់នេះទេរូបភាពនេះខ្ញុំបាទចង់បង្ហាញចេះទៀតមានការប្រៀបធៀបមួយថានៅខាងឆ្វេងដៃរបស់ប្រិមិតពណ៌បៃតងហ្នឹងគឺជាដីរំដោះរបស់ដីដែលខាងអ៊ុយក្រែនកាន់កាប់ទឹកដីរបស់រុស្ស៊ីអ៊ុយក្រែនកាន់កាប់បានទេណាបាទរីឯកំហំខាងស្ដាំនេះវាមើលរឿងវាធំមែនពីពួកគេបង្រីកនឹងគឺជាតំបន់ដែលរុស្ស៊ីនិងអ៊ុយក្រែនវាយដណ្ដើមគ្នាតំបន់អាឌីអ៊ីវកាប្រិមិតចាំបានទេអាឌីអ៊ីវកាដែលខ្ញុំបាទធ្លាប់ផ្សាយជូននឹងគេប្រៀបធៀបចាស់ទៀតណាបាទការដែលរុស្ស៊ីវាយរំដោះអាឌីអ៊ីវកាតែ300ជាងគីឡូម៉ែត្រក្លាទេតំបន់ហ្នឹងណា300ជាងគីឡូម៉ែត្រក្លាទេរុស្ស៊ីវាយជិតមួយឆ្នាំរំដំរំដបទំរំតែរំដោះបាទអាឌីអ៊ីវកានឹងបាទចាំប្រៀបធៀបកម្លាំងទៀតហើយបច្ចេកទេសនៃការវាយថាតើខាងណាមានប្រៀបជាងខាងណានេះអាកំហំនឹងរំបានប៉ុណ្្នឹង300ជាងគីឡូម៉ែត្រក្លាណាវាយឡើងជិតមួយឆ្នាំរីឯអាបៃតងដែលអ៊ុយក្រែនចូលទៅដីរុស្ស៊ីកាន់កាប់មកដល់បច្ចុប្បន្ននេះដែលបាន430គីឡូម៉ែត្រក្លាវាយតែ3ថ្ងៃទៀត4ថ្ងៃថា4ថ្ងៃទៀតខុសគ្នាទេទៀតយ៉ាងយើងអាចប្រៀបធៀបបានថាបច្ចេកទេសពីព្រោះការដែលអ៊ុយក្រែនប្រើបច្ចុប្បន្ននេះគឺប្រើភាពឆ្លាតវៃរបស់គេទោះបីគេដឹងខ្លួនគេថាកម្លាំងរបស់គេតូចជាងមែនមាឌរបស់គេតូចជាងមែនក៏ប៉ុន្តែគេប្រើខួរក្បាលរបស់គេប្រើការយល់ដឹងរបស់គេដើម្បីស៊ូជាមួយនឹងអ្នកមាឌធំអ្នកខ្លាំងយ៉ាងទៅគេប្រៀបធៀបរបៀបនេះឲ្យមើលឃើញថាវាយដល់ជិតមួយឆ្នាំតម្រាំតែបានដី300ជាងគីឡូម៉ែត្រក្លាតែអ៊ុយក្រែនវាយតែ3ថ្ងៃ4ថ្ងៃបានដល់ទៅ400ជាងគីឡូម៉ែត្រក្លានេះកន្លែងនេះហើយដែលជាការប្រៀបធៀបហើយលើកទឹកចិត្តដល់កងទ័ពអ៊ុយក្រែនដែលកំពុងតែតស៊ូនៅពេលបច្ចុប្បន្ននេះហើយក្នុងនោះរុស្ស៊ីក៏ត្រូវរកវិធីដោះដែរទៀតដោះដើម្បីនឹងធ្វើយ៉ាងណាឲ្យកងទ័ពរបស់ខ្លួននឹងគឺមានលំនឹងឡើងវិញលំនឹងឡើងវិញព្រោះឥឡូវហ្នឹងមើលទៅដូចផ្អៀងហើយទៀតដូចផ្អៀងហើយប្រយ័ត្នដល់ខាងក្នុងធាក់ថែមទៀតគឺដួលបណ្ដោយ